ឆ្អិនហើយអូនតែនេះលើកមកកាត់បើនៅជាប់បើណាចូលតាំងតែឃើញមកហើយញ៉ាំមកតាញ៉ាំបោកបាយមែនតើបងប្អូនបងប្អូនបាទនៅចាប់ដើមបង្កើតភ្លើងអាំងសាច់បាទនៅមាត់ស្ទឹងតានាវជើងភ្នំបូកបាទដាក់ថ្មជីវិតជាមួយនឹងប្រពន្ធកូនម្ដងបាទជើងយើងធ្វើម្ហូបពីណាប់អាំងញ៉ាំបាទមានអង្គគូពួកមកបងប្អូនទីជាសកលមែនតើបងប្អូនអនៅនៅជើងភ្នំបូកបាទសកលទីស្រីខាត់ស៊ីមរៀបហើយខាងមុខនោះគឺបឹងតានាវបាទមានទេសភាពវាលស្រែស្អាតបងប្អូនអនទីតែប្រដាប់ភ្លើងបដាហើយបាទទីទៅទីសភាពស្អាតបងប្អូនគ្នានៅជើងភ្នំបោកនេះបាទហើយលើមានកន្លែងក៏ស្វាលកបីស្វាលអីនេះគឺជាកន្លែងតាមទីនៅជើងភ្នំបោកហ្នឹងអ្នកជំនាញដែរអូអើម៉ាប៊ីបាហ្វាឡូកូន
ម៉ានក្បាលបងអីយ៉ូមកໃຜក្បាលមកពុកក្រោយមកជើងមកពុកមកក្រោយបេកក្រោនមកអែមពុកម៉ងបងប្អូនអ្នកមានកបីមានអីបាទជាទិសភាពនៅជើងភ្នំបូកនៅកន្លែងបឹងតានៀវនេះគឺទិសភាពស្អាតមែនទែនបងប្អូនតែខ្ញុំអត់ទៅដល់មកបឹងដោយសារតែខ្ញុំត្រូវដើរទៅរៀងឆ្ងាយទៀតចឹងណាទៅវិញចឹងទៅជាងពិបាកទៅសាលាទឹកនៅខាងក្រោយនៅផ្លូវមានវាឆ្ងាយដែរដើរមកចង់មកហត់ដែរមិនទៅដល់បឹងតានៀវកន្លែងនេះគឺមានកញ្ចក់មួយសម្រាប់យើងអង្គុយលេងនៅជើងភ្នំនេះកូននឹងគាត់មកអញ្ចឹងគាត់អង្គុយនៅតាមអីលេងហ្នឹងបោកបាយមែនតើបងប្អូនខ្ញុំเคยนั่นเคยก่อนฮะเคยไอจะชิดได้อะไรนั่งวิ่งกระดาษกันน่ะดาวอ่ะไอ้ไม้ทอดไอ้จัดเจ๊ยโยเคยใส่กูเจ๊กูยืงจับกระดามยืงประหลาดสลายมองไปเจ๊ทำยองโอนะอ๋อจะงอคณีบ้านដៅខាងដៅដាក់ពុកភ្លឺមានលំនឹងតែបងប្អូនខ្ញុំប្រឡាក់មកពីផ្ទះស្រាច់ស្រាច់តែម្ដងបាទអីមែនតើខ្ញុំយកសាច់សាច់បូកទៅបងប្អូនអ្នកគ្នាសាច់ហ្នឹងគឺឆ្ងាញ់បាទសាច់បូកលាយនឹងសាច់ផ្លូវអ
ើលោកណាដាក់ទៅអូនសំខាន់ភ្លើងវាអត់ល្អសោះមានតែភ្លើងល្ងើខ្លាំងហើយតាដាក់សាច់ថែមកម៉ាម៉ាធ្វើអីកូនម៉ាហ៎ហ៎អឺពូនដៃអស់លីងហើយក្តៅនៅថ្ងៃក្តៅមកយកឆាត់ទៅបាំងកូនចិត្តក្តៅខ្លួនចូលទេកូនចូលដើរមកយកឆាត់លឿនអេដើរមកយកខ្លួនឯងតើយកឆាត់បាំងកូនតាឆាត់កូននោះណាអូខ្យល់ត្រជាក់ល្អមែនតើបងប្អូនពេលថ្ងៃប៉ុន្តែគាត់ថាខ្យល់មកខ្យល់បក់មកលហើយស្រួលបាទនៅនេះមានមលុបឈើផងហើយនឹងមានមកកញ្ចក់មួយទៀតយកតែបាយោរបស់បាត់ណាយើងលាបបើតើវាអត់សូវសាច់ណាអត់សូវស្វិតដែរតើបាទអត់សូវក្រៀមលាបបើទៅលាបឲ្យរៀងច្រើនតិចណាអូនតើឆ្ងាញ់បងជួយចិត្តបើអានអូនតានេះលើកមកកាបើនៅជាប់បើហ្នឹងyou
ទេលឿននេះដាក់ហើយអស់ញ៉ាំយកអីតាំងមុនគេនោះក្តារឡើយចឹងមកហើយបងអាចចាំទៅចាំមកមើលហើយញ៉ាំមកចាប់កាមេរ៉ាហើយមកញ៉ាំមកអង្គរអូដាក់លកពីអស់ទៅណាចូលស្រីនឹងស្រីខ្ញុំទៅបាយមកចាបាយមកទៀតយើងដៃទាំងពីរនេះណាព្រាមានដៃអូនខ្ញុំអត់ចេះហូបលោកព្រាទេអានេះតោះធ្លាប់ដៃបើមកឯងថាចាំហូបលោកព្រាលោកព្រាតឯងណាបងនៅអ៊ីអីក៏ដល់តែបងនិយាយមកអញ្ចឹងអត់ខុសបានគូកាន់ញ៉ាំពេកពេកថ្ងៃញ៉ាំOh my god.
បិឈរទៅនោះឃើញមកហើយញោមហ៎តោះញ៉ាំមកដល់មកញ៉ាំជប់សិនយើងលើកពីញ៉ាំលើអញ្ញាទីគីឡូធ្វើខ្លួនឯងបាទយើងបានទិញសាច់គោកន្លះគីឡូមកហើយដាក់អាំងមួយនឹងបន្លែមុខមកបងប្អូននេះបាទគួរញ៉ាំអីលេងនៅជើងខាងចូលជាស្រួលណាញ៉ាំញ៉ាំអាម៉ាញ៉ាំញ៉ាំបងทำไมทอดบายสักพลุ้มเลยញ៉ាំញ៉ាំញ៉ាំគាត់ធ្វើញ៉ាំទៀតណាអូខេបាយបាយបងប្អូនអរគុណពេជ្រជួយចុច like share វីដេអូរបស់ខ្ញុំម្នាក់មួយផងសម្រាប់បងប្អូនអរគុណដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តទៀតណាម៉ាម៉ា